ជំរាបសួរអស់លោកលោកស្រីថ្ងៃនេះខ្ញុំសូមណែនាំអំពីរបៀបឆែករថយន្តខ្លះៗមុននឹងអស់លោកអ្នកធ្វើដំណើរផ្លូវឆ្ងាយអ្វីដែលអស់លោកអ្នកគួរឆែកគឺពាក់ព័ន្ធជាមួយនឹងប្រេងម៉ាស៊ីនអស់លោកអ្នកអាចឆែកប្រេងម៉ាស៊ីនបានដោយយើងគ្រាន់តែដកម៉ាកគេប្រេងម៉ាស៊ីននេះវាស់មើលហើយជាទូទៅនៅក្នុងម៉ាកគេប្រេងម៉ាស៊ីនគឺយើងមានគំនូសពីរលើមួយនិងក្រោមមួយអស់លោកអ្នកអាចឆែកបាននៅពេលឡានត្រជាក់ហើយឆែកនោះជាទូទៅប្រេងម៉ាស៊ីនគឺត្រូវតែនៅចំណុចខាងលើដើម្បីឲ្យគ្រប់ level របស់វាអូខេបន្តមកទៀតអស់លោកអ្នកអាចឆែកពាក់ព័ន្ធជាមួយនឹង level របស់ទឹកជាទូទៅយើងអាចឆែកបានសម្រាប់រថយន្ត Ford ទី1គឺយើងអាចឆែកបានជាមួយនឹងធុងទឹកនេះពេលអស់លោកអ្នកលោកដៃចាប់ទៅលោកអ្នកអាចរឹតបន្ថែមបន្តិចទៀតទៅលើគម្របធុងទឹកដើម្បីយើង confirm វាថាវានឹងតឹងហើយលោកអ្នកអាចឆែកបានជាមួយនឹងពណ៌របស់ទឹកនេះតែម្ដងពណ៌របស់ទឹកនៅក្នុងធុងនេះគឺយើងមានគំនូសពីរគំនូសទី1គឺគំនូសខាងលើនិងគំនូសខាងក្រោមជាទូទៅទឹកហ្នឹងអស់លោកអ្នកអាចឆែកបាននៅពេលដែលរថយន្តត្រជាក់ហើយចតនៅស្មើជាមួយនឹងខ្សែពាននោះគឺយើងគ្រាន់តែមើលខ្លួនឯងក៏បានដោយតាមបញ្ចាំងពិលបន្តិចដើម្បីមើលឃើញថាតើខ្សែពានហ្នឹងប្រេះឬអត់ដើម្បីឲ្យយើងជិះវៀងផលលំបាកនៅតាមផ្លូវនៅពេលដែលអស់លោកអ្នកធ្វើដំណើរទៅផ្លូវឆ្ងាយអស់លោកអ្នកអាចជួយឆែកបានជាមួយនឹងក្បាលអាគុយជាពិសេសក្បាលអាគុយជាសារៈសំខាន់មួយដើម្បីឲ្យចម្លងចរន្តឲ្យអស់លោកអ្នកបច្ចេកម៉ាស៊ីនរថយន្តរបស់លោកអ្នកបានលោកអ្នកអាចឆែកខ្លួនឯងបានដោយផ្ទាល់គ្រាន់តែបើកគម្របកំហុសនេះមកយើងអាចមើលក្បាលអាគុយនេះផ្ទាល់ថាតើក្បាលអាគុយអស់លោកអ្នកមានស្នឹមឬអត់ជាទូទៅនៅជាស្តង់ដារពិភពលោកតែម្ដងសម្បកកង់គេឲ្យប្រើត្រឹមតែរយៈពេល5ឆ្នាំតែប៉ុណ្ណោះបើសិនជាលើសពី5ឆ្នាំព្រោះអីសម្បកហ្នឹងវា expire ហើយបើយើងរាប់ពីថ្ងៃផលិតរបស់រោងចក្រប៉ុន្តែអស់លោកអ្នកអាចមើលកម្រិតបានជាមួយយើងមើលអាចប្រេះតាមកលាគែមនេះបន្តមកទៀតជាពិសេសទៅលើខ្យល់ដែលនៅក្នុងសម្បកកង់បើសិនជាអស់លោកអ្នកធ្វើដំណើរផ្លូវឆ្ងាយហើយអស់លោកអ្នកមានគ្នាត្រឹមតែ2ឬ3នាក់នៅក្នុងរថយន្តអស់លោកអ្នកអាចដាក់ទៅតាម specification របស់កង់ឡាននីមួយៗបានដែលមានខាងមុខក៏យើងដាក់35 psi ខាងក្រៅក៏យើងដាក់35 psi ដែរបើសិនជាអស់លោកអ្នកធ្វើដំណើរត្រឹមតែគ្នា2ឬ3នាក់ឬ4នាក់ក៏ប៉ុន្តែបើសិនជាអស់លោកអ្នកដឹកធ្ងន់លើសពី4នាក់អស់លោកអ្នកអាចបន្ថែមទៅតាម specification របស់ក្រុមហ៊ុនដែលបានណែនាំជូនអស់លោកអ្នកបានដែលមានគេដាក់ជា logo ជូនអស់លោកអ្នកតែម្ដងគឺនៅជាប់នឹងធ្នឹមទ្វាររបស់រថយន្តនីមួយៗខាងឆ្វេងដែលអស់លោកអ្នកអាចពិនិត្យដោយខ្លួនឯងបានឬក៏អាចជំរាបទៅខាងអ្នកដែលសពខ្យល់កង់របស់លោកអ្នកបានគឺនៅទីនេះបើសិនជាអស់លោកអ្នកដឹកធ្ងន់ចាប់ពី6ឬក៏7អ្នកឡើងទៅអស់លោកអ្នកអាចដាក់ខាងមុខខាងក្រោយ3គីឡូខាងមុខ2គីឡូកន្លះឬក៏2គីឡូ6ហើយអស់លោកអ្នកអាចឆែកដោយខ្លួនឯងបានបន្ថែមទៀតដូចជាភ្លើងបំភ្លឺផ្លូវយើងមានដូចជាភ្លើង headlamp ភ្លើងស៊ីញ៉ូឆ្វេងស៊ីញ៉ូស្ដាំនិងភ្លើងអំពូលខាងកែបខាងក្រោមនេះជាទូទៅរថយន្តបើសិនជាអស់លោកអ្នកមិនទាន់បានឆែកទៅលើភ្លើងទាំងអស់នេះទេបើសិនជាអស់លោកអ្នកធ្វើដំណើរផ្លូវឆ្ងាយឬក៏ពេលយប់បើសិនជាអស់លោកអ្នកមិនបានឆែកចំណុចទាំងអស់នេះវានឹងធ្វើឲ្យអស់លោកអ្នកមានផលលំបាកដោយពិបាកក្នុងការធ្វើដំណើរពេលយប់ជាទូទៅហើយបន្តមកទៀតមិនត្រឹមតែយើងឆែកទៅខាងមុខទេអស់លោកអ្នកអាចឆែកទៅភ្លើងស៊ីញ៉ូនៅខាងក្រោយមានដូចជាភ្លើងស៊ីញ៉ូខាងលើកញ្ចក់ហើយនឹងភ្លើងស៊ីញ៉ូខាងក្រោយសម្រាប់ព័ត៌មានបន្ថែមដែលអស់លោកអ្នកមានចម្ងល់ពាក់ព័ន្ធជាមួយនឹងសេវាកម្មរថយន្តឬក៏បញ្ហាបច្ចេកទេសទៅលើរថយន្តអស់លោកអ្នកអាចអញ្ជើញមកមជ្ឈមណ្ឌលជួសជុលរថយន្ត Ford បាននៅទីក្រុងភ្នំពេញដែលពួកយើងមាន2សាខាទី1នៅផ្លូវមូនីវង្សជាប់នឹងស្ថានទូតវៀតណាមនិងទល់មុខក្រសួងដែនដីនគររមណីយកម្មសាខារបស់ Ford មួយទៀតគឺនៅទល់មុខក្រសួងពាណិជ្ជកម្មផ្លូវសហព័ន្ធរុស្ស៊ីនៅពីក្រោយការ៉ាសាំង Total ដែលអស់លោកអ្នកអាចអញ្ជើញទៅពិសិដ្ឋនៅទីនោះបានដើម្បីពិភាក្សាយោបល់នៅក្នុងការជួសជុលរថយន្ត Ford ឬក៏បញ្ហារបស់រថយន្តអស់លោកអ្នកដែលមានយើងមាននៅទីក្រុងសៀមរាបមួយសាខាទៀតដែលមានទីតាំងនៅទល់មុខភូមិវប្បធម៌លើសពីនេះទៅទៀតយើងមានលេខទូរស័ព្ទ hotline 24 ម៉ោងដែលអស់លោកអ្នកអាចទាក់ទងបានដែលមានលេខ016 23ដង016នៅទីក្រុងភ្នំពេញហើយនៅសៀមរាប087 23ដង016ដែលសេវាកម្មជួសជុលរថយន្តចល័តរបស់ Ford នឹងបម្រើអស់លោកអ្នកគ្រប់24ម៉ោងដូចគ្នាបាទសូមអរគុណ